សម្លេងឆ្នោតមកធ្វើជាក្បួនដង្ហែធ្វើបាតកម្មគឺជាការខុសច្បាប់លោកមានប្រសាសន៍ថាកោជបបានផ្សព្វផ្សាយអំពីការឃោសនារកសម្លេងឆ្នោតតាំងពីមុនមកទាំងវិធានការសន្តិសុខហើយយើងបានរំលឹកឲ្យគណៈបកនយោបាយសហការជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអាជ្ញាធរមិនអនុញ្ញាតឲ្យមានការហាយក្បួនទេជាធម្មតាទាំងគណៈកម្មការបោះឆ្នោតទាំងអាជ្ញាធរនឹងតែងតែមានវិធានការធ្វើយន្តការរក្សាសន្តិសុខវត្តភាពបានល្អហើយរួមទាំងឲ្យការឃោសនានេះវាសមស្របនឹងការបានប្រសិទ្ធភាពនៃការឃោសនាដល់អ្នកបោះឆ្នោតក៏ដូចជារក្សាបានសន្តិសុខទូទៅដែរប្រទេសកម្ពុជានឹងចាប់ផ្ដើមបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តនិងក្រុមប្រឹក្សាក្រុងស្រុកខណ្ឌចាប់ពីថ្ងៃទី2រហូតដល់ថ្ងៃទី16ខែឧសភាដែលមានរយៈពេល15ថ្ងៃហើយការបោះឆ្នោតគ្រប់នឹងធ្វើនៅថ្ងៃទី18ខាងមុខនេះយោងតាមការប្រកាសរបស់គយជបបានឲ្យដឹងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកនិងខណ្ឌនៅឆ្នាំ2014នេះមានអ្នកបោះឆ្នោតសរុប 11,459 នាក់និងមានការិយាល័យបោះឆ្នោតសរុបជាង197ការិយាល័យពីរាជធានីភ្នំពេញខ្ញុំហេងរស្មី VOA បាទសូមស្វាគមន៍សាជាថ្មីម្ដងទៀតអ្នកគ្រូអ្នកគ្រូសុភីមិនដែរយល់មិនដែរអំពីសកម្មភាពវាយប្រហារទៅលើប្រជាពលរដ្ឋស្លូតត្រង់ដោយក្រមអញ្ញាធម៌ហ្នឹងខ្ញុំគិតថាចំពោះខ្ញុំភាពអយុត្តិធម៌គឺមានច្រើននៅកន្លែងហ្នឹងប៉ុន្តែខ្ញុំគន់ការឆ្ងល់របស់ខ្ញុំតើអីអ្នកដេញកាន់កាប់នៅប្រទេសខ្មែរគេគិតយ៉ាងម៉េចដែរបើសិនជាមានផាតការហ្នឹងកើតឡើងខ្ញុំជន់ឆ្ងល់ប៉ុណ្ណឹងព្រោះគេអ្នកបញ្ជាមកគេមានគិតប៉ុន្តែគេមានគេ international គេ involve តើតើគាត់មានបានឆ្លើយតបបាទបើសិនជាយើងសង្កេតមើលវីដេអូទាំងអស់ហ្នឹងដែលមានការវាយតបមានការផ្សាយទាំងអស់ប្រជាពលរដ្ឋទៅលើអ្នកខ្សែតអ្នកខ្សែតក្នុងស្រុកអ្នកខ្សែតក្រៅស្រុកណាវាយកាមេរ៉ាវាយកាមេរ៉ាវាយសែលហ្វូនរបស់គេបាយខ្ទេចខ្ទីអស់គេថាវាជាអំពើមួយដែលគួរឲ្យសោកស្ដាយដែលអ្នកកាន់ពុទ្ធសាសនាមិនគួរបើនឹងធ្វើអំពើបែបហ្នឹងណាគួរតែស្លូតជាងហ្នឹងប៉ុន្តែបើសិនជាយើងក្លែកមើលអាសកម្មភាពពួកអញ្ញាធម៌នេះថាដូចកាចសម្បើមកាចដូចមិនជាមិនខ្មែរជាមនុស្សធម្មតាចាចាមិនជាថាដូចជាមនុស្សកាចគួតហាក់ដូចជាមនុស្សដែលជារ៉ូបតចាបាទដែលគេបញ្ជាធ្វើម៉េចធ្វើអញ្ចឹងធ្វើម៉េចធ្វើអញ្ចឹងគេថាអត់មានដែលពលឹងខ្លួនឯងមនុស្សដែលអត់ពលឹងណាបាទដូច្នេះវាគួរឲ្យសោកស្ដាយដែរបាទហើយនេះគឺជាទស្សនវិជ្ជាខ្លះៗដែលពួកក្រមអាជ្ញាធរទីក្រុងភ្នំពេញបានវាយទៅលើអ្នកខ្សែតវាយទៅលើប្រជាពលរដ្ឋឲ្យរងរបួសហ្នឹងណាតែខ្ញុំឆ្ងល់រឿងមួយដូចប្រជាពលរដ្ឋយើងនឹងឃើញគេវាយនំឈើមើលឲ្យទៅជួយសកតឲ្យបានយើងមិនវាយគេអ្នកវាយយើងទៅយើងរួមគ្នាទៅឲ្យពួកនឹងឲ្យចិត្តទៅកុំឲ្យវាយយើងវិញទៅមិនដឹងខ្ញុំឆ្ងល់ដែររឿងហ្នឹងវាគ្រាន់តែថាប្រជាពលរដ្ឋយើងមិនជាប្រជាពលរដ្ឋដែល slow boat មិនចង់តដៃជាមួយគេណាបើសិនជាមានការតដៃទៅវាអាចមានការបត្រុប្រទេសមានការវាយតបគ្នារឹតតែខ្លាំងទៅដូច្នេះអ្នករងរបួសកាន់តែច្រើនអាចមានដល់បាត់បង់អាយុជីវិតផងដែរបាទដូចខ្ញុំនិយាយមិញអញ្ចឹងនេះគឺជាទស្សនវិជ្ជាដែលមានការវាយប្រជាពលរដ្ឋវាយអ្នកកសែតក្នុងស្រុកអ្នកកសែតបរទេសឥឡូវយើងមើលទស្សនវិជ្ជាមួយទៀតដែលគេដែលអាញាធរនឹងវាយលោកតែម្ដងវាយប្រសងតែម្ដងបាទគឺពួកអាញាធរនឹងគាត់បានដេញវាយបដាជគុណលួនសវ៉ាត់នៅពេលដែលព្រះអង្គកំពុងតែទៅធ្វើការសង្កេតថតរូបនៅពេលហ្នឹងគឺថាគេដេញវាយហើយគេវាយកាមេរ៉ាបំបែកគេវាយសែលហ្វូនបំបែកទៀតឥឡូវខ្ញុំចង់ឲ្យមេកានិកឈិនអ្នកខ្លះថាអូលោកសំមិនគួរកាន់កាមេរ៉ាកាន់អីគឺក៏មានអ៊ីនធឺណិតខ្ញុំថាចុះបើសិនលោកគេធ្វើអាប់លោកដែរហ្នឹងលោកត្រូវមានការពៀមានអីគេហៅថាជាវិតណេះពាក្យខ្មែរថាម៉េចជាស័ក្តិសិទ្ធិជាស័ក្តិសិទ្ធិចាបាទដូច្នេះសូមអញ្ជើញញ៉ោះលោកលោកស្រីទូសង្គមជនតាមទស្សនាដូចតទៅបាទសូមអរគុណ
ម៉េចបងឯងនិយាយទៅនិយាយថាម៉េចចោតប្រកាន់អាម៉េចជេរអាម៉េចថាអាម៉េចជេរទៅពួកគាត់អាត្មាដើរកាត់ឬបងឯងជេរអាត្មាអញ្ចឹងជេរដាក់កាមេរ៉ាទៅអេអាហ្នឹងបើថាឲ្យនិយាយមួយសារទៀតមកនឹងហើយប្រទេសយើងមានច្បាប់យើងនិយាយគ្នាបានកុំតែប្រើដបងកុំតែប្រើកំភ្លើងណាហ្មងអាហ្នឹងក៏ប្រទេសមានច្បាប់ហើយមើលសត្វតាពាក់មួកខ្មៅអញ្ចឹងដល់គេហៅថាស្អីនឹងគេហៅថាមនុស្សហ្មងជាអោយសត្វតញ្ញងសត្វអត់ធូរនេះគេអត់គេធ្វើធូរណបយកាន់ដបងប្រងធ្វើអីប្រងវាយយើងនេះក៏វាយខាងណាំទៀតយើងវាយដែរប្រងវាយយកកាន់ដបងវាយទៅមកអត់មានមកលុបរបស់លុបបាយជួយជួយមែនជួយទៅចាំតាក់ទីណាបងណាតាខ្ញុំចាំមិនហើយនិយាយទៅប្រៅទៅហើយបាទអត់ទៅបងមិនទៅចូលអង្គុយទៅអត់ទៅអីយ៉ាងនេះអាយណូអាយណូបាទនេះបាក់លីសោះបងអូស្រីស្រីពួកអាដេរឆាតមកដេរឆាតមែនហ្មងសំបីតលោកវាវាយដែរនេះត្រូវស្មាមកឃើញហ៎ឃើញហ៎វាវាយស្មាមកដៃក៏ដែរមានឡានទៀតជិះរំលងបងអត់មានឡានជិះអត់ខ្ញុំកំខានលកងមុនដល់ធ្វើអីមានឡានជិះរំលងវាហ្មងនេះមកមានចោមកដែរបាក់ដែរមកមកមកជិះថាថាយើងបាយ No way ត្រូវមកដៃយកនេះគឺចង់កលទេបានថៃដែរបងបានថតដែរស៊ូបានតិចពីរុញបាយតិចផាត bây giờ lốp của cái vai đây ai miền bà là thơ ấy với nhá ai miền mấy cái con đấy nấy sao mà đầy gì đấy ô vai nào cái đuôi tụi con đây hiền mấy
បាទខ្ញុំបាទសូមស្វាគមន៍អស់លោកលោកស្រីសាជាថ្មីម្ដងទៀតឥឡូវយើងចូលដល់អ្នកទីនេតិកំណាបជាមួយអ្នកគ្រូផាណាចា៎ហើយនៅក្នុងពេលនេះផងដែរយើងមានអ្នកគ្រូអង្គសុភាអ្នកគ្រូសុភាក៏ចូលរួមនៅក្នុងនេតិកំណាបជាមួយអ្នកគ្រូផាណាដែរបន្ទាប់ពីអ្នកគ្រូផាណាហើយអ្នកគ្រូសុភានឹងមានដំណឹងខ្លះដើម្បីចែកជូនដល់ទូទស្សនកិច្ចជនរបស់យើងហើយខ្ញុំជម្រាបសួរអ្នកគ្រូចាជម្រាបសួរលោកវឌ្ឍនសុខសบายអ្នកគ្រូចាសុខសบายជាទេមានអីខ្លះរាត្រីនេះដើម្បីចែកជូនដល់ប្រិមិត្តរបស់យើងចាខ្ញុំចង់និយាយថាលោកវឌ្ឍនានិយាយប្រាប់អ្នកគ្រូសុភាថាខ្ញុំចិត្តឈប់ធ្វើការហ្នឹងហើយមិនហើយឥឡូវហ្នឹងឥឡូវហ្នឹងខ្ញុំខំធ្វើការតែ32ថ្ងៃទៀតទេជួយអបអសាទរអញ្ចឹងចាបាទខ្ញុំកំពុងតែរងចាំថ្ងៃហ្នឹងដែរហ្នឹងខ្ញុំតែ10ឆ្នាំទៀត10ឆ្នាំទៀតចានៅរាត្រីនេះនាងខ្ញុំមានកំណាប់មួយអត្ថបទដែលមានចំណងជើងថាយ៉ាងខ្លីនំនំនំគឺថាអ្នកនិពន្ធគឺថាផ្ដោតអារម្មណ៍ទៅលើគឺថាក្រឡាននំក្រឡាននំក្រឡានបាទតើលោកវឌ្ឍនាខ្ញុំចាំស្ដាប់អត្ថបទតែម្ដងបាទចាំស្ដាប់អត្ថបទនេះដឹងច្បាស់ណាស់របៀបធ្វើនំណែក្រឡាននឹងយ៉ាងម៉េចនំក្រឡានដូច្នេះខ្ញុំនឹងសូត្រឥឡូវនឹងអូខេណែណានឹងសូត្រជាបទតែពាក្យ7អូខេក្រឡានដំណើបចំណៃខ្មែរមិនថាក្រុងស្រែចូលចិត្តក្រៃបើបានភ្លក់ហើយចប់នីស័យមិនដាច់អាឡ័យចង់ពិសាបើបានហូបហើយកុំភ្លេចប្រានដឹងថាក្រឡានធ្វើយ៉ាងណាត្រូវតែបន្តគេដូនតារួមគ្នារក្សាវប្បធម៌ជាតិយកឬសៃស្រងស្រងដែលត្រង់មកកាត់ជាកង់ដោយក្មៃក្មៀតលីទុកថ្នាំងមកខាងផងញោមញាតទាំងនេះជាធាតនៃក្រឡានចំណែកមកខាងទៀតកាត់ចំហទុងច្រអង្គកំបីកាននាងស្ដាប់ឲ្យច្បាំងស្រីកល្យានកូនចៅគ្រប់ប្រានត្រូវតែដឹងអង្គដំណើបលាយខ្ទីដងនៅគ្រាដំបងខោកំខឹងអង្គសន្តែកត្រូវតែថ្លឹងនាងត្រូវតែប្រឹងកុំខ្លាចខាតពេលច្រករួចហើយចុកចិត្តមាត់ស្លឹកចេកមូពត់ញាត់ឲ្យស្អាតកូនចៅស្រីស្រីត្រូវសង្វាតធ្វើឲ្យត្រូវខ្នាតទៅវាឆ្ងាញ់រៀបច្រកអង្គចុកមាត់ស្រាច់កូនត្រូវបដូផ្ដាច់កុំចោចាញ់